ជាសូមគោរពនិងជម្រាបសួរទៅដល់ពុកម៉ែបងប្អូនដែលតែងតែនិយមតាមដានស្ដាប់ព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube យេទីមេត្រីខណៈនេះដែរនេះខ្ញុំមានព័ត៌មានថ្មីមួយទៀតហើយខ្ញុំមកជម្រាបជូនពុកម៉ែបងប្អូនទស្សនានិងស្ដាប់កំសាន្តដែលមានចំណងជើងថាអស្ចារ្យណាស់ក្រមាខ្មែរច្នៃជាម៉ូដសម្លៀកបំពាក់ដ៏ស្រស់ស្អាតនៅក្នុងមង្គលការមួយចា៎ចាំមុននឹងចូលដល់ខ្លឹមសារព័ត៌មានសូមពុកម៉ែបងប្អូនជួយចុច Subscribe រូបគណ្ដឹង Like និង Share ម្នាក់មួយដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីជាច្រើនពី Channel របស់អ្នកខ្ញុំផងដែរចា៎ចាក្រមាគឺជាស្នាដៃសិប្បកម្មត្បាញដែលដូនតាខ្មែរបានបន្សល់ទុកសម្រាប់ជាកេរដំណែលតកូនចៅជាច្រើនចំនួនមកហើយពីព្រោះជាផលិតផលសិប្បកម្មតម្បាញដែលមានអត្ថប្រយោជន៍ប្រើប្រាស់ច្រើនយ៉ាងក្នុងជីវភាពប្រចាំថ្ងៃរបស់ប្រជាជនខ្មែរគ្រប់ស្រទាប់វណ្ណៈចា៎ចាប់ដល់ឡាយនៅល្ងាចថ្ងៃទី20ខែកុម្ភៈឆ្នាំ2020លោកអឹមជីវ៉ាបានចូលរួមពិធីមង្គលការបងប្រុសទីទីចាប់ដោយយកក្រមាចាសូតមកឆ្នៃជាម៉ូដសម្លៀកបំពាក់ស្រស់ស្អាតណាស់ចាក្រមាខ្មែរជាទិដ្ឋភាពបង្អួតពីស្នាដៃក្រមាខ្មែរនេះកំពុងត្រូវបានគេចាប់អារម្មណ៍កាន់តែខ្លាំងនៅលើបណ្ដាញសង្គម Facebook ដែលកាន់តែធ្វើឲ្យសាយភាយខ្លាំងចាឡើងពីចាគំនិតកែច្នៃរបស់ខ្មែរនិងវប្បធម៌ខ្មែរនៅក្នុងផ្នត់គំនិតចាក្មេងចំនួនក្រោយពិសេសក្នុងពិធីមង្គលការនេះតែម្ដងចាចាចង់ដឹងឈុតចាពីក្រមាខ្មែរទាំងនោះស្រស់ស្អាតកម្រិតណាចាសូមទស្សនារូបភាពទាំងអស់គ្នាចាចាក់ខ្លឹមសារព័ត៌មាននេះខ្ញុំបានជម្រាបជូនសូមបញ្ចប់ត្រឹមនឹងសូមអរគុណសូមជម្រាបលា